សភាថៃបានកោះប្រជុំក្នុងពេលឆាប់ៗគណៈកម្មាធិការរៀបចំការបោះឆ្នោតគាំទ្រលទ្ធផលបោះឆ្នោតទ្រន្តេសនិចជនជាទីមេត្រីគណៈកម្មាធិការរៀបចំការបោះឆ្នោតរបស់ប្រទេសថៃបានបញ្ជាក់ពីលទ្ធផលនៃការបោះឆ្នោតការីខែមុននៅថ្ងៃច័ន្ទទី19ខែមិថុនាដែលទរសត្រាយផ្លូវសម្រាប់សម័យប្រជុំសភាលើកដំបោកនៅសប្តាហ៍ខាងមុខមុនពេលបងកើតរាជរដ្ឋាភិបាលថ្មី គណៈកម្មាធិការរៀបចំការបោះឆ្នោតបានបញ្ជាក់ថាខ្លួនបានគ្រប់គ្រងអ្នកឈ្នះនៃអាសនៈទាំង500នៅក្នុងសភាចន្ទទៀបដែលត្រូវតែកោះប្រជុំក្នុងរយៈពេល15ថ្ងៃដើម្បីជ្រើសរើសប្រធានសភាដែលបានបន្តមកនឹងអំពាវនាវឲ្យមានសម័យប្រជុំរួមនៅក្នុងសភាទ្វេប៉េកីដើម្បីបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីសមាជិកសភាចំនួន500នាក់រួមមាន400នាក់ជាប់ពីការបោះឆ្នោតតាមមណ្ឌលនិង100នាក់ពីបញ្ជីគណៈបកជាតិ ជាតំណាងសមាមាត្រដែលប័យកជនជាច្រើនបានជ្រើសរើសចេញពីបញ្ជីរៀបចំដោយគណៈបករៀងរៀងខ្លួនដោយផ្អែកលើសមលេងសរុបដែលគណៈបកបានទទួលការយល់ព្រមនេះបានធ្វើឡើងមុនពេលស្ថាប័នរៀបចំការបោះឆ្នោតបញ្ចប់ពីការស៊ើបអង្កេតលើបណ្ដឹងពាក្យពន់ព្រោះចង់ផ្ដល់ឱកាសឲ្យភាកីទាំងអស់ការពីរខ្លួននេះបាយងទៅតាមលោកសាវែងប៊ុនមីអគ្គលេខាធិការរៀបចំការបោះឆ្នោត លោកបាននិយាយនៅក្នុងសន្និសិទសារព័ត៌មានកាលពីថ្ងៃច័ន្ទទី19ខែមិថុនាថាការស៊ើបអង្កេតត្រូវតែបញ្ចប់ក្នុងរយៈពេល1ឆ្នាំបន្ទាប់ពីការប្រកាសលទ្ធផលរបស់ឆ្នោតមិនត្រឹមតែប៉ុណ្ណោះអគ្គលេខាធិការគណៈកម្មាធិការរៀបចំការបោះឆ្នោតនេះបានបញ្យលថាគណៈកម្មាធិការរៀបចំការបោះឆ្នោតនៅតែមានប្រសិទ្ធភាពបន្តការស៊ើបអង្កេតរបស់ខ្លួនបន្ទាប់ពីការអនុម័ត ប្រសិនបើមានភ័ស្តុតាងគួរឲ្យជាជាកាក្លែងបន្លំការបោះឆ្នោតពីពលរដ្ឋក្នុងសមាជិកសភាដែលមានការយល់ព្រមណាមួយនោះគឺអាចស្នើសុំឲ្យតុលាការកំពូលដកហូតសិទ្ធិបោះឆ្នោតរបស់ពួកគេប្រទេសថៃបានរៀបចំការបោះឆ្នោតជាតិរបស់ខ្លួននៅថ្ងៃទី14ខែឧសភាដោយគណៈបកចលនាឈ្មោះទៅមុខឬហៅកាត់ថា Move Forward ជាអ្នកឈ្នះ ម you know, េដឹកនាំគណៈបច្ចលនាឈ្មោះទៅមុខលោកភិតលឹមចារ៉ានរដ្ឋមានសង្គមខ្ពស់ក្នុងការខ្លាយជានយោបាយរដ្ឋមន្ត្រីគណៈគណៈប៉នេះទទួលបាន151អាសនៈក្នុងសភាហើយបានបង្កើតក្រុមចម្រុះជាសម្ពំនមិត្តនយោបាយចំនួន7គឺភឿថៃប្រជាជាតិគណៈប៉ថៃសេរីនិយមថៃសង្ឃថៃគណៈប៉យុទ្ធធរភ្លងសង្គមថ្មីនិងភឿថៃរួមផាឡាំងជាដើម កណៈបកចលនាឈ្មោះទៅមុខជាមួយសម្ព័ន្ធមិត្តនយោបាយចំនួន7មានអាសនៈសរុបចំនួន312នៅក្នុងសភាតំណាងរាសដែលមានសមាជិកចំនួន500នាក់ប៉ុន្តែដើម្បីឲ្យលោកភិតៈខ្ល้ายជានាយករដ្ឋមន្ត្រីលោកត្រូវការសម្លេងគ្រប់គ្រងចរន្តជាងពាកកណ្ដាលនៃរដ្ឋសភាដែលមានអាសនៈចំនួន750ឬយ៉ាងហោចណាស់376សម្លេងនៅក្នុងតំណាងសភាតែមួយឬប្រទេសសភាផងដែរ មែនទែនទៅសមាជិកព្រឹទ្ធសភាជាច្រើនរូបនៅតែមិនទាន់សម្រេចចិត្តថាតើពួកគេនឹងគ្រប់គ្រងតំណែងជានាយករដ្ឋមន្ត្រីរបស់លោកឬយ៉ាងណាគណៈដែនអ្នកផ្សេងទៀតបានបញ្ជាក់យ៉ាងច្បាស់ថាពួកគេនឹងបោះឆ្នោតប្រឆាំងនឹងលោកសម pon ភាពរបស់គណៈបច្ចលនាចំពោះទៅមុខបានឲ្យដឹងថា បច្ចុប្បន្ននេះលោកភិតកត្រូវបានជាប់នៅក្នុងភាពចម្រូងចម្រាសមួយពាក់ព័ន្ធនឹងភៀកហ៊ុន42000នៅក្នុងក្រុមហ៊ុនប្រព័ន្ធសព្វផ្សាយ ITV ដែលលោកបានអះអាងដើម្បីគ្រប់គ្រងក្នុងនាមមូនិធិមរតករបស់គ្រួសារលោក សូមរំលឹកថាលោកត្រូវបានចោទប្រកាន់ពីបទរុំលបរដ្ឋធម្មនុញ្ញដែលហាមបកគលមិនអោយជួយឈ្មោះបោះឆ្នោតក្នុងការបោះឆ្នោតជ្រើសរើសសមាជិកសភាប្រសិនបើពួកគេជាមាជភៀកហ៊ុននៃសារព័ត៌មានឬអាជីវកម្មប្រព័ន្ធផ្សព្វផ្សាយណាមួយកាពិសប្បដាមុន គណបកចំពោះទៅមុខបានលើកឡើងនូវសំណួរអំពីការពុះពងដែលអាចកើតមានក្នុងការទម្លាក់មេដឹកនាំរបស់ខ្លួនបន្ទាប់ពីរបាយការណ៍ព័រមីនការពេលថ្ងៃទី11ខែមិថុនាបង្ហាញពីភាពមិនស្របគ្នានៃឯកសារដែលប្រើប្រាស់ប្រឆាំងនឹងបច្ចេកភាពរបស់លោកគូបញ្ជាក់ថាប្រសិនបើរទឡាការរកឃើញមានពីរដ្ឋាភិបាលលោកភិតកប្រជុំមុខក្នុងការហាមប្រាមផ្នែកនយោបាយរហូតដល់20ឆ្នាំនឹងអាចជាប់ពន្ធនាគារថែមទៀតផង